សង្វ័យចិត្តខ្លាំងម៉ាដាមដាស្រអកទឹកភ្នែករួចពលពាកបែបនេះក្រោយស្វាមីរបស់អ្នកនាងស្រីអូនបានទទួលមរណភាពនៅរសៀលថ្ងៃទី11ខែតុលាឆ្នាំ2023មហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមមានការរំខត់ចិត្តជាខ្លាំងក្រោយបានទទួលដំណឹងថានៅចំណុចផ្លូវអ12គំរងរ៉ូស្វើលបរិយពេញហួតភូមិវៀលសបូវសង្កាត់វៀលសបូវខណ្ឌច្បារអំពើរាជធានីភ្នំពេញមានករណីជនរងគ្រោះឈ្មោះឈៀងរតភេទប្រុសអាយុ40ឆ្នាំជាស្វាមី អនិស្រ័យនួនសុននារីដែលកេសកលជាទូទៅថាស្រីអូនសម្រាប់ធម្មជាតិបានធ្វើអតិខិតដោយចងកបើយោងតាមរបាយការណ៍បែរដូចថាតាមការបំភ្លឺរបស់ឈ្មោះមៅស៊ីវុនដែលត្រូវជាប្អូនថ្លៃរបស់ជនរងគ្រោះបានបញ្ជាក់ថាមុនពេលកើតហេតុនៅវេលាម៉ោង8:10នាទីនៅថ្ងៃទី11ខែតោឡាឆ្នាំ2023រូបខ្ញុំនិងគ្រួសារបានទៅធ្វើបុណ្យនៅឯខេត្តព្រៃវែងចំណែកឯបងថ្លៃរបស់ខ្ញុំឈ្មោះឈៀងរ័ត្នបានប្រាប់រូបខ្ញុំថាគាត់មិនបាន ទៅទេព្រោះគាត់ជាប់រវល់ទៅខេត្តកំពង់ចាមដើម្បីមើលគ្រូចន្សែពេលខ្ញុំបាទធ្វើដំណើរចេញពីផ្ទះដល់ចំណុចមុខវត្តក្តីតាកុយក៏ផ្លិចសារផ្ទះហើយក៏បានបោកមកយកសារវិញពេលមកដល់ផ្ទះម្ដាយខ្ញុំបានឃើញសារផ្ទះនៅក្នុងឡានរួចក៏ធ្វើដំណើរចេញទៅរៀងខ្លួនលុះរហូតដល់ម៉ោង14:50នាទីថ្ងៃខែឆ្នាំម្ដាយរូបខ្ញុំបានត្រឡប់មកដល់ផ្ទះវិញក៏បានឃើញរថយន្តបងថ្លៃរបស់ខ្ញុំចតនៅមុខផ្ទះពេលនោះ រូបខ្ញុំក៏បានចាក់សោចូលក្នុងផ្ទះរួចក៏ដើរទៅក្រៅផ្ទះក៏បាត់ផ្ទះឃើញបងថ្លៃរបស់ខ្ញុំចងកនឹងខ្សែអនរឹងជាប់នឹងចម្ដားក្រៅផ្ទះរួចរូបខ្ញុំក៏បានរាយការទៅកាន់សម្បត្តិការ្តីតែម្ដងមូលហេតុកន្លងមកសពជនរងគ្រោះធ្លាប់មានវិបាកផ្លូវចិត្តលេីលះគ្រួសារថ្មីៗមិនទាន់ដាច់ស្រេចបើយោងតាមការពិនិត្យរបស់នគរបាលកោសលវិច័យបច្ច័យកទេះបានសន្និដ្ឋានថាជនរងគ្រោះខាងលើពិតជាបានធ្វើអត្តឃាតខ្លួនឯងយកខ្សែអនរឹងចងកខ្លួនឯងបិទប្រកាសមែនបច្ចុប្បន្ន សពជនរងគ្រោះត្រូវបានក្រុមគ្រួសារយកទៅធ្វើបន់តាមប្រពៃណីនៅផ្ទះកាត់ខាងលើដោយបានទទួលដំណឹងដល់គ្រាមក្រុមនេះម៉ាដាមដាដែលជាអ្នកជំនួញដ៏ល្បីល្បាញមួយរូបនៅកម្ពុជាបានបង្ខំសាររំលឹកតោកដល់ក្រុមគ្រួសារនេះសពថាបងប្រុសអើយម៉េចអញ្ចឹងម៉េចបងគិតគ្លីម្លេះទាំងដែលបងខ្លួនឯងធ្លាប់និយាយមកកាន់ប្អូនថាស៊ូស៊ូដាអូនជាក្មេងស៊ូនឹងរឹងមាំអូននឹងធ្វើបានគ្រប់យ៉ាងតែហេតុអីបងអត់រឹងមាំអញ្ចឹងទៅឲ្យបានសុកណាបងណា